អូជំរាបសួរ សួរខ្ញុំ បាទថ្ងៃមានពីណាទៀតបងឡានអត់ចេះនេះបងមានជំរាបសួរបង លើខាងក្រោយនេះ អេបងបងសួរបាយតិចមើល បាទសួរម៉េច លុះបាក់លឺថាបាយថាអត់លុយទិញបានហ៎ អត់លុយទិញបាន ណែ ជឿដែរ អេបងខ្ញុំលឺគេថាដឹងប៉ិតអត់ អេអាហ្នឹងក៏សំខាន់លើបងប្អូនយើងជឿមិនជឿអាហ្នឹងអាចមកដល់ទីតាំងបានណា អញ្ចឹងហ៎ បាទ ហើយមកមានយកអីមកខ្លះអត់ចឹងបង បើ តាលុយណា បាទធម្មតាវាតាយិនបាន20គ្រួសារ អូ កាន់តែលឿនមក អញ្ចឹងអត់បាច់យកលុយមកទេ មិនបាច់ទេ អូអញ្ចឹង កាន់តែលឿនមកបាទមកលឿនបាទ ដូចចង់ដូចចង់ជឿ ជឿថាយើងលក់តម្លៃទីផ្សារតម្លៃពេញហើយបងមិនលក់លក់តម្លៃឡើងអញ្ចឹងអត់ទេ បាទ ថេ អូ មកលឿនបាទមកលឿន បងយ៉ាត់ខ្ញុំយកមកមែនណា ថាមកថ្ងៃហ្នឹងមក មក មកថ្ងៃហ្នឹង OK ណា បាទ OK បាទ ទៅលើតម្លៃអត់លក់ឡើងថ្លៃទេបើលក់តម្លៃពេញលុយពេញបាទលុយពេញបាទហើយកាន់ឯកសារមកបាទគឺតម្លៃថេឲ្យបងប្អូន អេតិចលក់ឡានអត់អត់អត់ស្អាតអីខ្ញុំ ណា អារបងមលក់ដាក់ចេះដាក់ឡានមកបង ធានាអានេះអានេះលក់តម្លៃលើសុទ្ធទាំងអស់ហ្នឹងហើយបងប្អូនមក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 ក្នុងហ្នឹងបងប្អូនអាចរើសបានរើសយកមួយណាក៏បានដែរបាទអត់មានថាដាក់អាហ្នឹងឲ្យទៅយកអាក្រោយទេ អូ No ក្នុងហ្នឹងរើសក្នុងហ្នឹងទាំងអស់ពេញ បាទ ចិត្តមួយណាឆ្នាំមួយណាស្រឡាញ់ពណ៌មួយណាមកយកដកទៅដកយកទៅ បាទ បាទ មិនឃើញឡានក្នុងការ live ស្អាតដល់ពេលជាក់ស្ដែងមលុះយកអានមកអន់អីអត់ទេណាបង អត់ទេ បាទ ឥឡូវទីតាំងមើលទៅមើលប្រជុំវិញទៅហាហើយហើយឡានក៏នៅហ្នឹងដែរណា បាទ បាទពេញចិត្តស្រឡាញ់មកថ្ងៃហ្នឹងកាន់ឯកសារបាទសិក្សាយកដកដានជិះតែម្ដង បាទបង បាទសប្បាយយ៉ាង OK តែបញ្ជាក់តិចបង CVT ល្អណាបងហ៎ សូមបញ្ជាក់ទៀតបងប្អូនដែលគាត់ថាសឹងថាអត់ចូលលុយមកសូមស៊ីសូមស៊ីស៊ីល្អមក បាទ បាទដាក់ភ្លាមសិក្សាយកលុយលុយយកឡានជិះ ចឹងមានន័យថាអត់លុយតែអត់ CVT ល្អយកឡានបានណា បាទអ បាទ ត់លុយសុំស៊ីស៊ីល្អ បាទ បាច់ក៏អើបាច់នេះបាច់ថាឧទាហរណ៍ថាបាច់ចូលរួមទេណា បាទ ដកឡានជិះទៅ OK បងបាទអ ឲ្យ ញ្ចឹង ឲ្យតែមានចំណូលច្បាស់ បាទបាទ បាទ ចឹងអរគុណពុកម៉ែបងប្អូនដែលចង់បានគុណភាពល្អតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្តបាទកុំភ្លេចក្រុមហ៊ុនតូនីអូតូខា33ដើមបាទធានាទាំងគុណភាពបាទធានានឹងតម្លៃសមរម្យជូនទៅកាន់ពុកម៉ែបងប្អូនជាពិសេសនេះសេវាកម្មល្អសម្រាប់បាទប៉ុណ្ណាង2025បាទឯកទេសលក់រថយន្តបាទសុំនេះមួយបងបាទ សុំមកទៀតហើយ អេ សុំ លក់ សុំរហូតហ្មងហ៎ លក់ឡានហើយអត់ជួយឲ្យចង់តាក់តងតាក់តងតាមដែរបងបងនៅណាបង បាទបងប្អូនអាចរាល់ព័ត៌មានលម្អិតអាចតាក់ទងជាមួយបាទ Telegram ខាងលើបងណាឬក៏តាម Facebook Page បាទតូនេះជាផ្លូវការហើយជាមួយលេខទូរស័ព្ទ069 845159សម្រាប់ប្រឹក្សាទេ071 49 64 190 បាទតែចូលអត់បង ចូល24ម៉ោងលើ24ម៉ោង បាទអរគុណបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនកុំភ្លេចទំនាក់ទំនងមកពូណាបាទឯកទេសលក់រថយន្តគៀម៉ូនីងបាទបើចង់លក់ចង់ទិញបាទបើសិនជាមានគៀចង់លក់អីអាចទាក់ទងគាត់បានបាទអរគុណច្រើនរីករាយនឹងស្វាគមន៍បងប្អូនជានិច្ចជម្រាបលា